ខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរដល់ទូរទស្សនិកជនទាំងអស់ដែលតាមដានទស្សនានៅវេទិកា CNC នៅក្នុងថ្ងៃនេះប្រិមិត្តទូរទស្សនិកជនជាទីមេត្រីកម្មវិធីវេទិកា CNC បានវិលមកជួបលោកអ្នកសាជាថ្មីនៅក្នុងពេលនេះដែលថ្ងៃនេះយើងផ្ដោតសំខាន់ទៅលើប្រធានបទក្រមសីលធម៌និងវិជ្ជាជីវៈគ្រូពេទ្យនៅក្នុងបដិបត្តិនៃជំងឺ COVID-19 ហើយយើងបានការអញ្ជើញចូលរួមពីវេជ្ជបណ្ឌិតតាន់អិនត្រាវីណាដែលវេជ្ជបណ្ឌិតតាន់អិនត្រាវីណាគឺជាសមាជិកសមាគម Royal College of Physicians in Edinburgh និងជានាយិកាមន្ទីរសម្រាប់ព្យាបាល Devalda ឥឡូវនេះយើងសូមភ្ជាប់ទំនាក់ទំនងជាមួយនឹងវេជ្ជបណ្ឌិតតាន់អិនត្រាវីណាតាមបណ្ដាញ Zoom ទាំងអស់គ្នាបាទជំរាបសួរវេជ្ជបណ្ឌិតបាទសូមជម្រាបសួរបាទអរគុណអ្នកគ្រូវិជ្ជបណ្ឌិតជាខ្លាំងដោយសារតែប្រធានបទយើងនៅក្នុងថ្ងៃនេះយើងផ្ដោតសំខាន់ទៅលើក្រមសីលធម៌របស់ក្រមគ្រូពេទ្យនៅក្នុងបដិបត្តិសម័យ COVID-19 ហើយដោយសារតែអ្នកគ្រូគឺជាវិជ្ជបណ្ឌិតមួយរូបហើយក៏ជាម្ចាស់ clinic មួយផងដែរនៅក្នុងរាជធានីភ្នំពេញឆ្លងតាមរយៈបទពិសោធន៍របស់អ្នកគ្រូវិជ្ជបណ្ឌិតកន្លងមកតើអ្នកគ្រូយល់យ៉ាងដូចម្ដេចដែរជុំវិញក្រមសីលធម៌របស់គ្រូពេទ្យហើយជាក់ស្ដែងយើងក៏លេចមកមើលបរិបទនៃបច្ចុប្បន្នដោយសារតែ COVID-19 ធ្វើឲ្យគ្រូពេទ្យមួយចំនួនក៏ដូចជា clinic មួយចំនួនក៏មិនហ៊ានព្យាបាលនឹងទទួលអ្នកជំងឺដែរដោយសារខ្លាច COVID អីជាដើមនេះតើអ្នកគ្រូយល់យ៉ាងដូចម្ដេចដែរបាទសូមក្រុមជើញចាសូមអរគុណចានេះខ្ញុំសូមជម្រាបសួរសារជាថ្មីម្ដងទៀតដល់ទស្សនិកជនដែលកំពុងតែតាមដានទស្សនាកម្មវិធីវេទិកា CNC ថ្ងៃនេះនាងខ្ញុំសូមអរគុណដែលបានអញ្ជើញនាងខ្ញុំជាវាគ្មិននៅក្នុងកម្មវិធីនេះដែរហើយឆ្លើយតបទៅនឹងសំណួរទី1របស់ខាងពិធីករនាងខ្ញុំក៏សូមជម្រាបជូនដែរថានៅក្នុងក្រមសីលធម៌របស់គ្រូពេទ្យបើសិនជាយើងនិយាយថាតើយើងយល់យ៉ាងម៉េចហើយមានលក្ខណៈបែបណាគឺមានភាពទូលំទូលាយប៉ុន្តែនាងខ្ញុំសូមបញ្ជាក់មួយចំនួនថាពាក្យថាក្រមសីលធម៌របស់វិជ្ជបណ្ឌិតគឺបើតាមដែលយើងពិចារណាមើលទៅគឺចេញអំពីភាពជាវិជ្ជបណ្ឌិតដែលយើងមុននឹងបញ្ចប់ការសិក្សាហ្នឹងគឺគេឲ្យយើងសូត្រនៅសម្បត្តិអ៊ីប៉ូក្រាតដែលយើងស្បត់ថានឹងថែរក្សាអ្នកជំងឺអញ្ចឹងកាលណាយើងយកសម្បត្តិអ៊ីប៉ូក្រាតបូកជាមួយនឹងសីលធម៌ទូទៅរបស់ពលរដ្ឋគ្រប់រូបនាងខ្ញុំយល់ថាយើងបោកបានចេញជាក្រមសីលធម៌របស់វិជ្ជបណ្ឌិតឬក៏យើងនិយាយពាក្យសាមញ្ញហ្នឹងថាជាគ្រូពេទ្យអញ្ចឹងក្រមសីលធម៌របស់វិជ្ជបណ្ឌិតយើងបកទៅលើថាតើសម្បត្តិអ៊ីប៉ូក្រាតហ្នឹងនៅពេលដែលដូចនាងខ្ញុំផ្ទាល់អញ្ចឹងនាងខ្ញុំរៀនចប់យើងស្បត់ថាយ៉ាងម៉េចខ្លះអញ្ចឹងទី1គឺយើងត្រូវព្យាបាលទៅដល់អ្នកជំងឺឲ្យតែគាត់ឈឺអញ្ចឹងទោះបីជាគាត់ជាតិសាសអ្វីពណ៌សម្បុរយ៉ាងម៉េចទោះបីជានៅក្នុងសមរភូមិមិនថាជាខាងក្រុមខ្មាំងសត្រូវឬក៏ក្រុមខាងយើងទេឲ្យតែគាត់ឈឺគឺក្នុងនាមជាវិជ្ជបណ្ឌិតគឺត្រូវតែមើលគាត់ប៉ុន្តែមើលនៅក្នុងកម្រិតមួយណាគឺមើលឲ្យអស់ពីសមត្ថភាពនិងចំណេះដឹងដែលគ្រូពេទ្យមានអញ្ចឹងនៅក្នុងសម្បត្តិអ៊ីប៉ូក្រាតគឺយើងអត់បានស្បត់ថាយើងនឹងចេះគ្រប់មុខទេមិនអាចមើលជាគ្រប់ជំងឺទេប៉ុន្តែយើងត្រូវតែមើលឲ្យអស់ពីសមត្ថភាពរបស់ខ្លួនឯងចុះបើសិនជាយើងមើលអស់ពីសមត្ថភាពហើយអ្នកជំងឺនៅតែអត់ទាន់បានធូរស្បើយទៀតនៅក្នុងសម្បត្តិក៏យើងបានសូត្រដែរគឺយើងត្រូវបញ្ជូនអ្នកជំងឺទៅកន្លែងដែលគាត់អាចទទួលការព្យាបាលល្អជាងការព្យាបាលរបស់គ្រូពេទ្យម្នាក់នោះឬក៏យើងត្រូវពិភាក្សាផ្ដោះប្ដូរយោបល់ជាមួយនឹងគ្រូពេទ្យផ្សេងទៀតដែលគាត់មានឯកទេសខ្ពស់ជាងឬក៏គាត់មានបទពិសោធន៍ច្រើនជាងដើម្បីធ្វើយ៉ាងណាគោលដៅសំខាន់តែមួយទេគឺធ្វើយ៉ាងណាយើងត្រូវមើលអ្នកជំងឺនឹងឲ្យជានេះគឺជាអ្វីដែលគ្រប់គ្រូពេទ្យគឺឲ្យតែគាត់ចេញអនុវត្តព្យាបាលអ្នកជំងឺគឺគាត់បានយល់គាត់បានដឹងហើយគាត់បានស្បត់ហើយលើពីនេះទៅទៀតមានរឿងចំណុចមួយចំនួនដែលពេលខ្លះជាវិជ្ជបណ្ឌិតយើងអាចភ្លេចបានដូចជាការថែរក្សានៅគេហៅថាព័ត៌មានសម្ងាត់ជូនដល់អ្នកជំងឺពេលខ្លះយើងគិតថាយើងអាចនិយាយពីអ្នកជំងឺនេះទៅប្រាប់បុគ្គលណាមួយដូចថាបងប្អូនគាត់មកអីចឹងប្តីខ្ញុំឈឺអីឬក៏ក្មួយខ្ញុំឈឺអីអញ្ចឹងយើងអាចប្រាប់ទៅគាត់ក៏ប៉ុន្តែបើតាមក្រមសីលធម៌របស់គ្រូពេទ្យគឺយើងមិនអាចបញ្ចេញនៅការសម្ងាត់ពីព័ត៌មានរបស់អ្នកជំងឺបានទេលុះត្រាតែអ្នកជំងឺខ្លួនឯងហ្នឹងគឺគាត់ថាអូខេអាចប្រាប់ទៅប្តីខ្ញុំបានអាចប្រាប់ទៅឪពុកម្ដាយខ្ញុំបានទោះបីជាសាច់ញាតិទី1ក៏ដោយចា
ចឹងបើយើងបូកជាមួយនឹងសិលធម៌ទូទៅវិញគឺជាភាពសាមញ្ញយើងគិតថាយើងឃើញនៅប្រទេសគេឥឡូវខ្ញុំឧទាហរណ៍ត្រឹមប្រទេសថៃចុះយើងឃើញពីភាពទន់ភ្លន់ដូចគេមានចុងបន្ទុយពាក្យនីមួយៗគេថាខាបហើយមានការសាពះចេញសាពះចូលតាមការពិតទៅបើយើងមើលទៅគឺជាវប្បធម៌របស់ខ្មែរដែរទេបើន័យថាខ្មែររបស់យើងតាំងពីយូរលង់ណាស់មកហើយគឺយើងមានសិលធម៌តែយើងត្រូវសាពះចាស់ទុំយើងត្រូវសាពះបុគ្គលដែលអាយុតណាគ្នាយើងត្រូវនិយាយមានពាក្យទន់ភ្លន់អញ្ចឹងទាំងអស់នេះគឺសុទ្ធតែជាសិលធម៌ទូទៅដែលពលរដ្ឋមានគ្រាន់តែថាបើយើងចង់ធ្វើឲ្យជាគ្រូពេទ្យដែលមានក្រមសីលធម៌ល្អគឺយើងបូកជាមួយអ្វីដែលយើងបានស្បត់ស្បែមុននឹងខ្លាយជាវេជ្ជបណ្ឌិតបូកជាមួយនឹងសិលធម៌ទូទៅគឺអ្នកជំងឺនឹងបានទទួលនៅសេវាដែលគ្រូពេទ្យមានក្រមសីលធម៌ល្អចា៎អ្នកគ្រូយល់យ៉ាងម៉េចដែរជុំវិញពេលកន្លងមកយើងឃើញថាមាន clinic ឯកជនឬមួយក៏គ្រូពេទ្យមួយចំនួនដែលគាត់មានការរើសអើងមិនទទួលអ្នកជំងឺទៅព្យាបាលដោយគិតថាខ្លាចជំងឺ Covid អីជាដើមហ្នឹងយ៉ាងម៉េចដែរបាទតាមពិតទៅខ្ញុំយល់ថាបញ្ហានេះគឺកើតឡើងចំពោះតែ clinic មួយចំនួនទេក៏ប៉ុន្តែខ្ញុំក៏មិនដឹងថាកើតឡើងនៅ clinic ណាដែរប្រហែលជា clinic ឯកជនមួយចំនួនអ្វីដែលនាងខ្ញុំគិតថាជាមូលហេតុអញ្ចឹងមុននឹងយើងគិតថាហេតុអីបានគាត់reject គាត់មិនចង់ព្យាបាលអ្នកជំងឺហើយគាត់ខ្លាចអញ្ចឹងមូលហេតុមួយចំនួនហ្នឹងគឺដោយសារតែពេលខ្លះគ្រូពេទ្យគាត់ពុំទាន់មានចំណេះដឹងគ្រប់គ្រាន់ក្នុងការធ្វើចំណាត់ថ្នាក់អ្នកជំងឺអញ្ចឹងមុនពេលដែលយើងមាន rapid test ដាក់ឲ្យប្រើប្រាស់នៅតាមវិស័យឯកជនហ្នឹងគឺគ្រូពេទ្យខ្លួនឯងហ្នឹងគឺគាត់ត្រូវតែច្បាស់ថាគាត់ធ្វើចំណាត់ថ្នាក់អ្នកជំងឺយ៉ាងម៉េចគាត់ត្រូវចេះសួរអ្នកជំងឺយ៉ាងម៉េចតើគាត់រកវិនិច្ឆ័យរបស់គាត់ធ្វើដោយរបៀបណាដើម្បីគាត់បែងចែកអ្នកជំងឺថាតើអ្នកណាសង្ស័យអ្នកណាដែលមិនសង្ស័យអញ្ចឹងអ្នកដែលសង្ស័យគាត់អាចបញ្ជូនទៅធ្វើតេស្តនៅតាមស្ថាប័នរដ្ឋបានករណីមួយទៀតហ្នឹងគឺសូមបន្ថែមទេករណីមួយទៀតហ្នឹងដោយសារតែការចំណេះដឹងនៃការគ្រប់គ្រងការឆ្លងរោគហ្នឹងនៅមានកម្រិតគេហៅថា infectious control អញ្ចឹងប្រសិនបើស្ថាប័នហ្នឹងឬក៏វិជ្ជបណ្ឌិតក្រុមគ្រូពេទ្យហ្នឹងគាត់មានចំណេះដឹងក្នុងការគ្រប់គ្រងការឆ្លងរោគហ្នឹងនៅមានកម្រិតនៅឡើយគឺធ្វើឲ្យគាត់ភ័យធ្វើឲ្យគាត់បារម្ភក៏អត់ទុកចិត្តថាស្ថាប័នគាត់ពិតជាអាចការពារទោះបីជាអ្នកជំងឺដែលដើរចូលមកហ្នឹងមានជំងឺ Covid-19 ក៏ដោយអញ្ចឹងមូលហេតុមួយចំនួនគឺដោយសារតែការយល់ឃើញរបស់គ្រូពេទ្យហើយដោយសារតែភាពភ័យខ្លាចមួយចំនួនដែលគាត់មិនទាន់មានទំនុកទុកចិត្តលើខ្លួនឯងចា៎បាទអ្នកគ្រូយល់យ៉ាងម៉េចដែរជុំវិញវិធានការរបស់ក្រសួងសុខាភិបាលកន្លងមកដែលព្រមានបិទនៅមន្ទីរព្យាបាលឬក៏យើងហៅថា clinic ណាដែលមិនទទួលអ្នកជំងឺដោយមានហេតុផលថាខ្លាច Covid ខ្លាចអីចឹងក្នុងនាមអ្នកគ្រូជាវិជ្ជបណ្ឌិតហើយជាម្ចាស់មន្ទីរសម្រាប់ព្យាបាលមួយរូបដែរតើគិតយ៉ាងម៉េចដែរបាទចំពោះនាងខ្ញុំជានាយិកាផងជាវិជ្ជបណ្ឌិតព្យាបាលផងនាងខ្ញុំសូមគាំទ្រទាំងស្រុងទៅលើវិធានការមួយនេះដោយព្រោះអីគឺវិធានការមួយនេះគឺគ្រាន់តែឆ្លុះបញ្ចាំងទៅលើថាតើក្រមសីលធម៌របស់គ្រូពេទ្យនៅទីណាអញ្ចឹងប្រសិនបើក្នុងនាមយើងជាគ្រូពេទ្យយើងមិនទាន់មានទំនុកទុកចិត្តក្នុងការបែងចែកចំណាត់ថ្នាក់អ្នកជំងឺឬក៏មិនទាន់ចេះគ្រប់គ្រាន់នៅការពារការឆ្លងរោគផ្សេងៗអញ្ចឹងយើងត្រូវរៀនបន្ថែមយើងមិនមែនត្រូវបិទអត់ទទួលអ្នកជំងឺទេព្រោះអីតែកាលណាគាត់ឈឺគឺយើងត្រូវទទួលខុសត្រូវចំពោះវិជ្ជាជីវៈព្យាបាលគាត់ទោះបីក្នុងកលៈទេសៈណាក៏ដោយប៉ុន្តែអ្វីដែលជាចំណុចខ្វះខាតឬក៏អ្វីដែលជាមូលហេតុធ្វើឲ្យយើងភ័យខ្លាចតាំងពីដើមហ្នឹងគឺយើងត្រូវពង្រឹងខ្លួនឯងឡើងវិញដើម្បីធ្វើការរៀនសូត្រឡើងវិញថាតើយើងត្រូវដោះស្រាយយ៉ាងដូចម្តេចហើយប្រសិនបើមានករណីឧទាហរណ៍ថាមានការឆ្លងកើតឡើងណាមួយនៅពេលដែលយើងព្យាបាលអ្នកជំងឺគឺយើងត្រូវដោះស្រាយយ៉ាងម៉េចតើវិធានការរដ្ឋបាលរបស់រាជរដ្ឋាភិបាលគាត់អនុញ្ញាតឲ្យយើងធ្វើអ្វីខ្លះយើងត្រូវយល់ឲ្យច្បាស់អំពីវិសាលភាពនៃច្បាប់យល់ឲ្យច្បាស់អំពីវិធានការរដ្ឋបាលដើម្បីយើងអនុវត្តនៅក្នុងស្ថាប័នរបស់យើងនឹងឲ្យឆ្លើយតបទៅនឹងគោលការណ៍របស់រាជរដ្ឋាភិបាលទើបយើងអាចបន្តព្យាបាលអ្នកជំងឺបានបាទអរគុណច្រើនអ្នកគ្រូវេជ្ជបណ្ឌិតតាន់អិនត្រាវីណាចំពោះការផ្ដល់នៅបទសម្ភាសន៍យ៉ាងលម្អិតហើយយើងនឹងមានសំណួរបន្តទៀតប៉ុន្តែយើងសូមអនុញ្ញាតពីវិជ្ជបណ្ឌិតសម្រាប់មួយផ្លេសិនទស្សនិកជនជាទីគោរពយើងអនុញ្ញាតសម្រាប់នៅវគ្គក្រោយវេទិកា CNC នឹងជម្រាបជូនលោកអ្នកនៅសំណួរជាបន្តដែលមានខ្លឹមសារនិងសារៈសំខាន់ចំពោះលោកអ្នកជាបន្តទៀតសូមអនុញ្ញាតសម្រាប់បន្តិចសិនគិតថ្លៃស្វាគមន៍ទស្សនិកជនមកកាន់វគ្គទី2នៃវេទិកា CNC លោកអ្នកជាទីគោរពយើងផ្ដោតសំខាន់ទៅលើប្រធានបទនៅក្នុងថ្ងៃនេះនិយាយអំពី
ក្រមសិលធម៌វិជ្ជាជីវៈរបស់គ្រូពេទ្យនៅក្នុងបរិបទ COVID យើងបានការអញ្ជើញចូលរួមពីវិជ្ជបណ្ឌិតតាន់អិនត្រាវីណាដែលជានាយិកាមន្ទីរសម្រាប់ព្យាបាល Devalda យើងបន្តជាមួយនឹងវិជ្ជបណ្ឌិតបន្តទៀតបាទជំរាបសួរវិជ្ជបណ្ឌិតបន្តទៀតបាទខ្ញុំសូមអនុញ្ញាតដាក់សំណួរចុងក្រោយនៅក្នុងកម្មវិធីទៅកាន់វិជ្ជបណ្ឌិតថាតើបច្ចុប្បន្ននេះក្នុងនាមជាវិជ្ជបណ្ឌិតនេះតើយើងអាចសម្លឹងមើលឃើញថាតើមានអ្វីជាបញ្ហាប្រឈមនិងសេចក្តីត្រូវការចំពោះផ្នែកសុខាភិបាលកម្ពុជាហើយក្នុងនោះក៏អាចរួមបញ្ចូលទាំងសមត្ថភាពរបស់ក្រុមគ្រូពេទ្យក៏ដូចជាឧបករណ៍ជំនាញផ្នែកវិទ្យាសាស្ត្រដែរតើយើងនៅមានចំណុចខ្វះខាតអ្វីខ្លះដែរហើយប្រជាជនរបស់យើងមានការយល់ដឹងយ៉ាងណាចំពោះវិស័យសុខាភិបាលក្នុងការថែរក្សាសុខភាពផ្ទាល់ខ្លួនបាទចាចំពោះបញ្ហាប្រឈមហ្នឹងក៏វាមិនខុសប្លែកពីតម្រូវការដែលប្រទេសកម្ពុជាយើងកំពុងតែត្រូវការដែរអ្វីដែលនាងខ្ញុំឃើញជាបញ្ហាចម្បងហ្នឹងគឺធនធានមនុស្សជារៀងរាល់ថ្ងៃនេះយើងមានគ្រូពេទ្យច្រើនក៏ប៉ុន្តែយើងនៅខ្វះខាតធនធានមនុស្សទៅតាមឯកទេសនីមួយៗដោយឯកទេសខ្លះអញ្ចឹងយើងមានជំនាញតែម្នាក់ពីរនាក់ទេដែលគាត់ចេះធ្វើអញ្ចឹងដល់ពេលអ្នកជំងឺដែលកើនឡើងច្រើនគឺធ្វើឲ្យគ្រូពេទ្យឯកទេសហ្នឹងគាត់រវល់ខ្លាំងដែលមិនអាចបំពេញសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋបានអញ្ចឹងទាំងការចូលរៀនទាំងការប្រឡងទាំងការអនុវត្តទាំងការហ្វឹកហ្វឺនហើយពន្លាតធនធានមនុស្សដើម្បីទៅធ្វើការនៅតាមខេត្តនានានេះគឺខ្ញុំគិតថាគឺជាចំណុចសំខាន់ដែលជាបញ្ហាប្រឈមមួយក៏ជាកន្លែងដែលយើងត្រូវការរីកចម្រើនដែរមួយវិញទៀតចំពោះបច្ចេកវិទ្យាដោយសារតែយើងនៅខ្វះខាតធនធានយើងហៅថាជាធនធានហិរញ្ញវត្ថុអញ្ចឹងយើងត្រូវការអ្នកដែលវិនិយោគទុនជាច្រើនដើម្បីទិញនៅឧបករណ៍ថ្លៃៗមួយចំនួនដើម្បីធ្វើឲ្យការព្យាបាលហ្នឹងវាទៅដល់បច្ចេកវិទ្យាដែលចុងក្រោយអញ្ចឹងទន្ទឹមនឹងធនធានមនុស្សគឺយើងត្រូវមានឧបករណ៍និងបច្ចេកវិទ្យាផ្សេងចុងក្រោយដើម្បីឲ្យគ្រូពេទ្យព្យាបាលអ្នកជំងឺបានល្អមួយវិញទៀតហ្នឹងយើងឃើញមានការយល់ខុសពីមហាជនមួយចំនួនទៅលើបច្ចេកវិទ្យាការព្យាបាលក៏ដូចជាឱសថមួយចំនួនអញ្ចឹងការលើកកម្ពស់សុខភាពសាធារណៈគឺមានសារៈសំខាន់ធ្វើយ៉ាងណាឲ្យពលរដ្ឋគ្រប់រូបគាត់យល់ថានៅពេលដែលគាត់ឈឺគាត់ត្រូវការគ្រូពេទ្យមិនមែនត្រូវការជាថ្នាំដែលតាមផ្សាយពាណិជ្ជកម្មនៅក្នុង Facebook ឬក៏នៅក្នុងបណ្ដាញ social media ផ្សេងៗទេគឺគាត់ត្រូវការទទួលនៅយោបល់ឯកទេសដើម្បីព្យាបាលគាត់ឲ្យបានជាហើយមានការប៉ះពាល់ទីបំផុតចាអញ្ចឹងចំណុច3នេះខ្ញុំគិតថាសំខាន់ដែលយើងត្រូវការនៅក្នុងប្រទេសកម្ពុជាយើងចាបាទអ្នកគ្រូវិជ្ជបណ្ឌិតដោយសារតែពេលវេលាយើងបានខិតជិតចូលដល់ទីបញ្ចប់ហើយតែជាចុងក្រោយអ្នកគ្រូវិជ្ជបណ្ឌិតមានអ្វីដើម្បីថ្លែងជាសារឬមួយក៏ទស្សនៈផ្ទាល់ខ្លួនទៅកាន់ទស្សនិកជនដែលកំពុងទស្សនាកម្មវិធីវេទិកា CNC នេះបាទចាឆ្លៀតក្នុងឱកាសនេះដែរនាងខ្ញុំក៏សូមអំពាវនាវដល់លោកស្រីដែលទោះបីជាគាត់ជាអ្នកជំងឺឬក៏គាត់មិនទាន់ឈឺអ្វីក៏ដោយខ្ញុំដឹងថាបរិបទ COVID ធ្វើឲ្យពិបាកនៅក្នុងការពិនិត្យសុខភាពឬក៏ការមកថែទាំសុខភាពជាមួយនឹងគ្រូពេទ្យប៉ុន្តែនាងខ្ញុំសូមលើកទឹកចិត្តថាកុំឲ្យខ្លាចមន្ទីរពេទ្យប្រសិនបើត្រូវការ follow up ឬក៏ណាត់ជួបវិជ្ជបណ្ឌិតសូមអញ្ជើញមកណាត់ជួបវិជ្ជបណ្ឌិតដើម្បីគ្រប់គ្រងស្ថានភាពជំងឺរបស់ពួកគាត់ពួកឯងខ្ញុំឃើញអ្នកជំងឺមួយចំនួនគាត់ខ្លាចអត់ចង់មកពេទ្យពួកឯងខ្លាចឆ្លងប៉ុន្តែជាក់ស្ដែងធ្វើឲ្យគាត់ប្រឈមជាមួយនឹងបញ្ហាសុខភាពផ្សេងៗដែលមិនមែន COVID មួយវិញទៀតនាងខ្ញុំក៏សូមលើកទឹកចិត្តថាគ្រប់គ្នានៅតែបន្តរក្សា3កុំ3ការពារថែរក្សាខ្លួនហើយនឹងចូលរួមចាក់វ៉ាក់សាំងប្រសិនបើមិនទាន់មានវ៉ាក់សាំងពួកឯងវ៉ាក់សាំងគឺជាការការពារដែលរាជរដ្ឋាភិបាលបានដាក់ជូនដល់ប្រជាពលរដ្ឋគ្រប់រូបហើយយើងអាច access បានគ្រប់គ្នាអញ្ចឹងទន្ទឹមនឹងការចូលរួមការការពារយើងអាចឈ្នះនៅសមរភូមិ COVID-19 នេះទាំងអស់គ្នាចា៎សូមអរគុណបាទខ្ញុំបានតំណាងឲ្យវេទិកា CNC សូមអរគុណដល់វិជ្ជបណ្ឌិតតាន់អិនត្រាវីណាចំពោះការផ្ដល់នៅកិច្ចសម្ភាសក៏ដូចជានៅក្នុងកម្មវិធីនេះខ្ញុំបាទសូមអរគុណសូមគោរពលាបាទទស្សនិកជនជាទីគោរពកម្មវិធីរបស់យើងបានដល់ទីបញ្ចប់ហើយអរគុណលោកអ្នកដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ខណៈនេះខ្ញុំបាទសូមអរគុណសូមគោរពលា